បាទសូមគោរពនិងជំរាបសួរតដល់ពុកម៉ែបងប្អូននៅតាមតានិយមតាមដែនព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងគណៈពេលនេះដែរខ្ញុំបានលើកយកនូវអត្ថបទព្រមានថ្មីៗត្រីហើយសម្រាប់ការជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថែបកំបារំបាទខាន់ស្ដាប់បាទកំណាប់យូតាមពិតតារាកំ្លែងតាស្លេកសាមគ្នូរយៈពេលខ្លីប៉ុណ្ណោះតែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមបងប្អូនកុំភ្លេចចុចស បានមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញបាតាវិចទ័របានបង្ហោះរូបជាច្រើនសន្លឹកដោយក្នុងនោះតាស្លេកតែមហាជនខ្លះហៅថាតាសក់ពីសរសៃនោះបានស្លៀកសម្លៀកបំពាក់ជាសង់តែមហាជនខ្លះគិតថាគ្រាន់តែជាការសម្ដែងរឿងបាតែប៉ុណ្ណោះបាទក្នុងនោះតាវិចទ័របានបង្ហោះសារថាថ្ងៃពុធ 4 ខែកុម្ភៈឆ្នាំ2020ជាថ្ងៃដែលអ៊ំស្លេករបស់យើងបានសាងភ្នួរនៅក្នុងព្រះពុទ្ធសាសនាហើយនិមន្តគង់នៅវត្តសែនសុខសង្កាត់បាទខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញការសាងព្រះភ្នួររបស់អ៊ំស្លេកមានរយៈពេល1សប្តាហ៍ខ្ញុំបានសូមចូលរួមត្រេកអរនឹងអនុមោទនាការសាងភ្នួររយៈពេលខ្លីរបស់តាស្លេកបានធ្វើឲ្យមហាជនមានការរីករាយព្រោះពួកគេ នឹងអាចទៅបានស្ដាប់កំណាប្របស់តារាកំ្លែងរូបនេះដែលមានពាក្យចង់ជួនបាទបានណៃនងពីរស់រំដំតដដែលបានអញ្ចឹងសម្រាប់អត្ថបទព្រមាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណ